ជម្រាបសួរអ្នកស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Imatiti នៅពេលនេះក៏សូមជូននៅព័ត៌មានមួយចាដែលទាក់ទងទៅនឹងវីរុសកូវីដតែម្ដងចាអញ្ចឹងបច្ចុប្បន្ននេះពិភពលោកគឺកំពុងតែចាខ្វល់ខ្វាយមែនទែនជាមួយនឹងមេរោគមួយនេះចាកាន់តែច្រើនវីរុសកូវីដបំលែងពូជថ្មីចេញពីរោងចក្រអង់គ្លេសពេលនេះគឺឆ្លងមកដល់កូរ៉េខាងត្បូងហើយចាជាងទៅតងទៅនឹងអញ្ញាធរសុខាភិបាលរបស់កូរ៉េខាងត្បូងនៅថ្ងៃច័ន្ទសប្តាហ៍នេះបានរាយការណ៍ដឹងថាវីរុសកូវីដបំលែងពូជថ្មីចេញពីរោងចក្រអង់គ្លេសពេលនេះគឺបានឆ្លងរាលដាលមកដល់កូរ៉េខាងត្បូងហើយដែលវាគឺជាករណីនាំចូលទីភ្នាក់ងារត្រួតពិនិត្យនិងការពារជំងឺរបស់កូរ៉េខាងត្បូង KDCA បានប្រាប់ឲ្យដឹងថាជនជាតិកូរ៉េចំនួន3រូបដែលធ្វើដំណើរមកពីប្រទេសអង់គ្លេសកាលពីសប្តាហ៍មុនត្រូវបានគេតែឃើញវិជ្ជមានវីរុស COVID-19 ទម្រង់ថ្មីពួកគេបានធ្វើដំណើរមកដល់មួយថ្ងៃមុនពេលដែលកូរ៉េខាងត្បូងសម្រេចផ្អាកជើងហោះហើរពីអង់គ្លេសក្នុងគោលបំណងទប់ស្កាត់ការឆ្លងរាលដាលនៃវីរុសទម្រង់ថ្មីនេះហើយបច្ចុប្បន្ននេះអ្នកទាំង3គឺត្រូវបានដាក់ឲ្យធ្វើចតលស័កដើម្បីពិនិត្យតាមដាននិងព្យាបាលបន្តគួរជម្រាបថាក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះប្រទេសកូរ៉េខាងត្បូងកំពុងតែមានករណីឆ្លងរាតត្បាតយ៉ាងឆាប់រហ័សនៃវីរុស COVID-19 តាមរយៈឆ្លងតាមមន្ទីរពេទ្យអគារថែទាំអ្នកជំងឺព្រះវិហារពន្ធនាគារការជួបជុំឬការប្រមូលផ្ដុំគ្នានឹងតាមទីសាធារណៈផ្សេងៗក្នុងនោះរដ្ឋាភិបាលបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃអាទិត្យម្សិលមិញខ្លួនបានចំណាយពេលមួយសប្តាហ៍ទៀតមុននឹងកំណត់ថាតើត្រូវអនុវត្តវិធានការរក្សាចម្ងាយដល់តឹងរ៉ឹងបំផុតឬយ៉ាងណាខណៈវានឹងអាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ខ្លួនកាន់តែខ្លាំងបន្ថែមទៀតចាជាងលោកអ្នកប្រហែលជាបានជ្រាបជាមួយនឹងការវិវត្តបំលែងខ្លួនចាថ្មីនៃវីរុសកូវីដដែលបានបែកចេញពីប្រទេសអង់គ្លេសនោះចាអញ្ចឹងឥឡូវនេះគឺបានមានមកដល់កូរ៉េផងដែរចាដែលជាករណីនាំចូលចាដូច្នេះហើយក៏សូមឲ្យបងប្អូនកម្ពុជារបស់យើងនៅតែរក្សានៅគម្លាតអនាម័យសុវត្ថិភាពរបស់ខ្លួនឲ្យបានជាប់ជានិច្ចចាកុំមានការធ្វេសប្រហែសបើទោះបីជាចាប៉ុន្មានថ្ងៃនេះយើងមិនមានករណីឆ្លងថ្មីយ៉ាងណាក៏ដោយចាចេះនៅក្នុងពេលនេះផងដែរខ្ញុំសូមអរគុណសូមជម្រាបលា